នបុរាណថាកុំទុកចិត្តបរទេសកុំទុកចិត្តអភិនេកុំទុកចិត្តអភិប្រាយបរទេសគឺអ្នកដែលយើងមិនដែលស្គាល់មកពីស្រុកផ្សេងមកពីខេត្តផ្សេងជាតិជាមួយយើងមកយើងអត់ដែលស្គាល់មកកុំទៅឲ្យទុកចិត្តពេកពីបរទេសមួយយ៉ាងសញ្ជាតិខុសពីយើងអាហ្នឹងក៏យើងមិនត្រូវទុកចិត្តពេកទេឲ្យតែជាតិជាបរទេសហ្នឹងលោកប្រាប់ឲ្យយើងប្រុងប្រយ័ត្នចេះឲ្យញោមញាតិខ្លះឆាប់ជឿគេណាទុកចិត្តគេណាតែទុកចិត្តគេពេកចាញ់បោកគេហើយមនុស្សដែលយើងមិនស្គាល់ហើយកុំទុកចិត្តអភិនេសអភិនេសហ្នឹងភាសាសំស្ក្រឹតអភិនេសក្រមគឺអ្នកបួសអ្នកបួសគ្រប់សាសនាទាំងអស់កុំតែឃើញរូបភាពខាងក្រៅចេះតែជ្រះថ្លាហ្នឹងត្រូវសិក្សាត្រូវសង្កេតត្រូវពិនិត្យមើលបដិបទាការបដិបត្តិរបស់លោកហ្នឹងល្អទេត្រឹមត្រូវតាមធ្វើតាមវិន័យទេអញ្ចឹងយើងត្រូវមើលអញ្ចឹងប៉ុន្មានអ្នកបួសខ្លះហ្នឹងទៀតប្រើនយោបាយសង្រួមដល់សង្រួមតំណតំណហ្នឹងគេជឿខ្លាំងណាស់ណាបោកគេបានងាយបំផុតឲ្យតែចេះសង្រួមអាហ្នឹងអបាយរបស់អ្នកបួសដែលខែលខូចហ្នឹងអញ្ចឹងសូមជំរាបញោមញាតិពុទ្ធបរិស័ទគុំឃើញតែអ្នកបួសចេះតែទុកចិត្តអាចាំញោមស្គាល់ស្រិតស្នានៃដែលគ្រប់ព្រះអង្គណាធ្លាប់បានសែបគប់ក្នុងលោកយូរមកហើយឃើញបដិបទាការប្រព្រឹត្តរបស់ពន្លងត្រឹមត្រូវល្អសូមយើងជឿជ្រះថ្លាជាមួយលោកនេះអាត្មាប្រាប់នេះតែគុំទុកចិត្តអភិនេសណាអ្នកបួសគ្រប់គ្រប់សាសនាទាំងអស់សត្វតែអត់ល្អទេតែយើងមើលហើយកុំទុកចិត្តអភិប្រាយអភិប្រាយគឺការរៀបរាប់របស់មនុស្សហ្នឹងមកប្រាប់យើងថាណែនេះនេះអាក្រក់យ៉ាងនេះនោះល្អយ៉ាងនោះកុំតិនជឿណាជាងកាលមនុស្សហ្នឹងខឹងនឹងគ្នាកើតរឿងកើតរ៉ាវនឹងគ្នាហ្នឹងមកបោបាច់រៀបរាប់មូលបង្កាច់គេថាគេអាក្រក់យ៉ាងនេះយ៉ាងនោះដើម្បីឲ្យយើងស្អប់ផងណាហ្នឹងអញ្ចឹងហើយមួយយ៉ាងអួតសរសើរពីអ្នកណាមួយដែលខ្លួនស្រឡាញ់ពេញចិត្តហ្នឹងមកអួតប្រាប់ឲ្យគេដទៃគេទៅរាប់អានដោយសារសេចក្តីល្អដោយសារយើងអួតនឹងឯងតែតាមពិតមនុស្សហ្នឹងជួនកាលអត់ល្អទេហ្នឹងគេថាកុំជឿអភិប្រាយអ្នកដទៃទៀតមករៀបរាប់ពីនេះល្អនោះអាក្រក់អីកុំទាន់ជឿវាមានអកតិធ្វើអវមានអកតិធ្វើអាក្នុងហ្នឹងឯងជាងកាលបើស្អប់អ្នកនេះជាងកាលស្រឡាញ់ចេះតែអួតនេះច្បាប់បុរាណលោកសំដែងថាអញ្ចឹងត្រូវឲ្យយើងមើលសិនអ្នកបួសយើងទៅខ្សែគប់លោកយើងសង្កេតមើលទៅបដិបទាការបដិបត្តិរបស់បណ្ឌុហ្នឹងវាល្អ